ដល់ចំណាយបាទការពារបាទសូមតាមតួនទីការពារហើយសូមជម្រាបជូនផងថាផ្នែកអ្នកយើងអត់ឈ្នះបាទក្រុមសភានិស្សិតរបស់យើងខ្ញុំបាទបាទរៀបចំបាននិយាយពីវិធីមួយសម្រាប់ការវាយអមត្រូវបាទបើសិនជាយើងអមបាយបាទសូមយកវិធីពីកន្លែងបាទជំនាញក្រឡៃតុបតួលបច្ច័យបាទដូចនេះសូមមេត្តាជួយជៀសវាងការ